សូមបងប្អូនចុច Subscribe និងសញ្ញារូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃ បាទសូមគោរពនិងជម្រាបសួរដល់ពុកម៉ែបងប្អូនទាំងអស់គ្នាស្វាគមន៍មកកាន់ Channel ព័ត៌មានតារាគណៈពេលនេះខ្ញុំបាទសូមនាំអារម្មណ៍ពុកម៉ែបងប្អូនមកតាមដាននូវព័ត៌មានមួយចំនួនដែលព័ត៌មានទី1នេះក្រោមចំណងជើងថានៅទីបំផុតវណ្ដានិងអោកសកុនកញ្ញានឹងឡើងឆាកតន្ត្រីរួមគ្នានៅក្នុងថ្ងៃតែមួយដែលជាកម្មវិធីរៀបចំឡើងដោយក្រសួងសាធារណការនិងដឹកជញ្ជូនតារាចម្រៀងដែលកំពុងតែលេចធ្លោខ្លាំងនៅប្រទេសកម្ពុជាគឺលោកវណ្ដានិងអ្នកនាងអោកសកុនកញ្ញារួមមានតារាចម្រៀងដទៃផ្សេងទៀតនឹងចូលរួមសម្ដែងនៅក្នុងកម្មវិធីអបអរសាទរខួប3ឆ្នាំលេខពិសេសផ្ទាល់ខ្លួនរបស់ក្រសួងសាធារណការនិងដឹកជញ្ជូនការប្រគំតន្ត្រីនេះនឹងមានការផ្សារភ្ជាប់ទៅនឹងការផ្សព្វផ្សាយអំពីច្បាប់ចរាចរណ៍និងរបៀបរបបនៃការធ្វើចរាចរណ៍ផងដែរយោងទៅតាមការផ្សព្វផ្សាយរបស់ក្រសួងសាធារណការនិងដឹកជញ្ជូនបានឲ្យដឹងថាព្រឹត្តិការណ៍ដ៏អស្ចារ្យមួយនេះនឹងធ្វើឡើងនៅថ្ងៃទី7ដល់ថ្ងៃទី8ខែមិនិលឆ្នាំ2023នៅសួនច្បារវត្តបទុមវតីរាជធានីភ្នំពេញចាប់ពីម៉ោង8ព្រឹកដល់ម៉ោង9យប់ដោយបងប្អូនអាចចូលរួមទស្សនាស្តង់ពិព័រណ៍ការប្រគំតន្ត្រីនិងលេងល្បែងកំសាន្តផ្សេងៗដើម្បីទទួលបានវត្ថុអនុស្សាវរីយ៍ដោយសេរីនិងឥតគិតថ្លៃសូមជម្រាបថានៅក្នុងកម្មវិធីនេះនឹងមានការតាំងពិព័រណ៍ស្លាកលេខរថយន្តការលក់និងដេញថ្លៃលេខពិសេសផ្ទាល់ខ្លួនដើម្បីគៀងគរថវិកាជួយដល់មន្ទីរពេទ្យគុណធបុប្ផានិងមន្ទីរពេទ្យកុមារជាតិផងដែរសម្រាប់អ្នកគាំទ្ររបស់វណ្ដាពិតជារំភើបរីករាយនៅពេលដែល Idol របស់ពួកគេបានឡើងឆាកជាមួយនឹងកំពូលតារាចម្រៀងផ្នែកនារីគឺអ្នកនាងអោកសកុនកញ្ញានិងអ្នកនាងសកុននីសាផងដែរហើយអ្វីដែលសំខាន់ទៀតនោះគឺមានការចូលរួមដោយតារាល្បីៗជាពិសេសគឺក្រុមឡាស៊ីម៉ាកាតែលដែលជាអ្នកចម្រៀងដ៏ល្បីល្បាញនៅក្នុងព្រឹត្តិការណ៍បារមីផងដែរបាទនេះគឺជាក្តីស្រមៃដែលអ្នកគាំទ្រចង់ឃើញជាយូរណាស់មកហើយគឺចង់ឃើញវណ្ដាឡើងឆាកធំៗជាមួយនឹង Idol របស់ខ្លួនគឺអ្នកនាងអោកសកុនកញ្ញាហើយនឹងចង់ឲ្យអ្នកទាំងពីរមានបទចម្រៀងរួមគ្នានៅពេលខាងមុខផងដែរក៏ប៉ុន្តែនៅមិនទាន់លេចចេញព័ត៌មានមួយណាថាវណ្ដានិងអោកសកុនកញ្ញាបានថតឬក៏បញ្ចេញបទចម្រៀងជាមួយគ្នានៅថ្ងៃណាមួយឲ្យពិតប្រាកដនោះទេហើយនេះគ្រាន់តែជាបំណងប្រាថ្នាដែលវណ្ដាធ្លាប់បានបង្ហាញទៅអ្នកគាំទ្របាទដូច្នេះសម្រាប់ព័ត៌មានទី1ខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះនឹងនាំអារម្មណ៍បងប្អូនទៅកាន់ព័ត៌មានបន្តបាទសូមបន្តមកកាន់ព័ត៌មានទី2ក្រុមអត្ថបទដែលមានចំណងជើងថាកូនស្រីរបស់អ្នកនាងកែវកល្យាណអរគុណទៅដល់ឯកឧត្តមហ្វៃសំអាងដែលបានផ្ដល់ឱកាសឲ្យខ្លួនសម្ដែងនៅក្នុងរឿងខ្នាតធំរបស់ហងមាសតារាសម្ដែងវ័យក្មេងដែលទទួលបាននូវការគាំទ្រយ៉ាងខ្លាំងពីសំណាក់ទស្សនិកជនគឺកញ្ញាកែវលាវីងបានបង្ហាញសារអរគុណទៅដល់ឯកឧត្តមហ្វៃសំអាងដែលជាអ្នកដឹកនាំរឿងដ៏ល្បីរបស់ផលិតកម្មនានានៅពេលកន្លងមកនិងនៅពេលចុងក្រោយគឺតែងតែបង្ហាញស្នាដៃនៅក្នុងផលិតកម្មហងមាស
ងាកមកតារាសម្ដែងវ័យចំណាស់កែវកល្យាណដែលធ្លាប់សម្ដែងនៅក្នុងខ្សែភាពយន្តរបស់លោកហ្វៃសំអាងបានចែករំលែកពាក្យអរគុណរបស់កូនស្រីចំពោះផលិតករលោកហ្វៃសំអាងតាមបណ្ដាញសង្គមដូចគ្នាកញ្ញាកែវលវិញដែលត្រូវជាកូនស្រីបង្កើតរបស់តារាសម្ដែងជើងចាស់រូបនេះបានបង្ហាញនូវទឹកចិត្តត្រេកអរក្រោយទទួលបានឱកាសក្រងឈុតបុរាណថតខ្សែភាពយន្តមួយគឺរឿងអប្សរាមហាអង្គរដែលរៀបចំដោយទ្រតូហងមាសនិងផលិតកម្មហងមាសផងដែរកញ្ញាកែវលវិញបាននិយាយថាពិតជាមានកិត្តិយសក្រៃលែងដែលឯកឧត្តមអ៊ំហ្វៃសំអាងបានផ្ដល់ឱកាសដ៏ធំធេងមកកាន់នាងខ្ញុំដែលមានវត្តមាននៅក្នុងរឿងខ្នាតធំមួយនេះនាងខ្ញុំពិតជាត្រេកអរខ្លាំងណាស់ក្រោយពេលបង្ហាញអារម្មណ៍បែបនេះអ្នកនាងកែវកល្យាណក៏បានចែករំលែកសារទៅកាន់មិត្តអ្នកសិល្បៈនិងអ្នកគាំទ្ររហូតមានអ្នកខមមិនគាំទ្រនិងចុចឡាជាច្រើនម៉ឺននាក់កូនស្រីតារាជើងចាស់រូបនេះទើបតែរៀបការហើយហើយការងារសិល្បៈក៏មានជាហូរហែដោយគេឃើញរូបសម្រស់តារាវ័យក្មេងរូបនេះនៅតែស្រស់ស្អាតហើយមានទេពកោសល្យសម្ដែងមិនចាញ់អ្នកម្ដាយនោះឡើយគួរជម្រាបផងដែរថាកញ្ញាកែវលវិញចាប់ផ្ដើមល្បីល្បាញខ្លាំងតាមរយៈការថតសម្ដែងឲ្យផលិតកម្មសាស្ត្រាហ្វៀមដែលជាផលិតកម្មមួយថតរឿងបែបខ្លីៗហើយទទួលបានការគាំទ្រយ៉ាងខ្លាំងហើយខ្សែភាពយន្តរបស់កែវលវិញក៏មានចាក់បញ្ចាំងរួចទៅហើយនៅតាមបណ្ដាស្ថានីយ៍ទូរទស្សន៍មួយចំនួនក៏ដូចជាតាម App ដែលត្រូវបានរៀបចំឡើងដោយសាស្ត្រាហ្វៀមផងដែរបាទនេះគឺជាកិត្តិយសមួយសម្រាប់កែវលវិញដែលទើបនឹងចូលប្រឡូកសិល្បៈសោះក៏ប៉ុន្តែអាចសម្ដែងខ្សែភាពយន្តខ្នាតធំរបស់ហងមាសដែលមានការចូលរួមសម្ដែងដោយតារាជើងចាស់ជាច្រើនបាទដូច្នេះសម្រាប់ព័ត៌មានទី2ខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះនឹងនាំអារម្មណ៍បងប្អូនទៅកាន់ព័ត៌មានបន្តបាទសូមបន្តមកកាន់ព័ត៌មានទី3ដែលជាព័ត៌មានបញ្ចប់ក្រោមអត្ថបទដែលមានចំណងជើងថា Jessica ស្រក់ទឹកនេត្រាក្រោយពេលតូចចិត្តមានការរិះគន់រូបនាងយ៉ាងខ្លាំងតារាសម្ដែងរូបស្រស់សម្បល់ស្រអែម Jessica ដែលមានឈ្មោះពិតថាតាន់សុផាបានឆ្លើយតបទៅនឹងអ្នករិះគន់លើរូបនាងមួយចំនួនថាស្រីស្រស់រូបនេះហ៊ានធ្វើគ្រប់បែបយ៉ាងទាំងអស់ដើម្បីតែលុយការលើកឡើងបែបនេះដោយសារតែថ្មីថ្មីនេះJessica បានបង្ហាញនៅរូបភាពឈុតឆាករ៉ូរៀលជាមួយនឹងលោកប៉ែនភក្ត្រសុធិរិទ្ធហើយរូបនាងបានបង្ហាញនៅសាច់ខ្នងដ៏សខ្ចីជាមួយនឹងខ្លួនប្រាណទទេចំណែកឯផ្ទៃខាងមុខគឺមានបិទបាំងតែរាងកាយបន្តិចបន្តួចតែប៉ុណ្ណោះដែលនាំឲ្យលោកសុធិរិទ្ធក្តៅខ្លួនយ៉ាងខ្លាំងតាក់ទងជាមួយនឹងរឿងនេះស្រីស្អាត Jessica បានវាចាថារូបវិលខ្នងដែលគេពាក់នោះគឺតែងតែឃើញខ្នងហើយម្យ៉ាងប្អូនរបស់នាងថត់ឲ្យខាងក្រោយអញ្ចឹងមើលទៅឃើញដូចជាវិលខ្លាំងបន្តិចមែនក៏ប៉ុន្តែតាមពិតរូបនឹងគឺវិលខ្នងតែបន្តិចនោះទេចំណែកខាងមុខលិចត្រឹមដើមទ្រូងធម្មតាទេហើយដល់ពេលយកដៃទប់អញ្ចឹងទៅមើលឃើញខ្នងសិចស៊ីខ្លាំងហេតុនេះហើយរូបនាងសំណុំពរដល់បងប្អូន
កុំមាក់ងាយមនុស្សតែសម្បកក្រៅការស្លៀកពាក់សិចស៊ីឬក៏យ៉ាងម៉េចក៏ដោយព្រោះរូបនាងជាអ្នកសិល្បៈទេហើយនាងជាសិល្បករមួយរូបគឺធ្វើអ្វីមិនឲ្យជន់ភាពដដែលដដែលទើបបានជារូបនាងសម្រាប់ចិត្តជ្រើសរើសរកអ្វីដែលថ្មីជូនទៅដល់ទស្សនិកជនអញ្ចឹងរូបនាងត្រូវតែផ្លាស់ប្ដូរខ្លួនឯងដូចជាពីមុនរូបនាងធ្លាប់ជាតួ background រហូតឡើងជាតួឯកគឺអាចផ្លាស់ប្ដូរខ្លួនឯងបានហើយរូបនាងលះបង់គ្រប់យ៉ាងដើម្បីសិល្បៈហេតុនេះហើយរូបនាងសូមឲ្យអ្នករិះគន់បើកចិត្តឲ្យទូលាយព្រោះរូបនាងមិនបានលុបបំបាត់ប្រពៃណីខ្មែរនោះទេហើយក៏មិនអាចផ្លាស់ប្ដូរឲ្យអ្នកណាឈប់ស្រឡាញ់ប្រពៃណីខ្មែរបានដែរគឺស្រឡាញ់នៅតែស្រឡាញ់ហើយរូបនាងក៏គោរពប្រពៃណីខ្មែរនិងស្រឡាញ់នៅអាវហូលផាមួងដូចគ្នាប៉ុន្តែនៅពេលដែលតួរបស់នាងត្រូវបានលេងបែបហ្នឹងអញ្ចឹងត្រូវធ្វើទៅតាមតួអង្គដែលរូបនាងត្រូវបានអ្នកដឹកនាំតម្រូវព្រោះតួអង្គរបស់នាងសិចស៊ីឆ្មើងឆ្មៃមិនអាចទៅពាក់អាវកក្អមបានឡើយតារាសម្ដែងវ័យក្មេងរូបនេះសង្កត់ថាសូមឲ្យទស្សនិកជនបើកចិត្តឲ្យទូលាយសម្រាប់សិល្បករខ្មែរពួកគាត់បានលះបង់ច្រើនដើម្បីផលិតរឿងនីមួយនីមួយឲ្យអ្នកទាំងអស់គ្នាបានមើលអញ្ចឹងសូមកុំជាន់ពន្លិចសូមឲ្យអ្នកទាំងអស់គ្នាលើកស្ទួយសិល្បៈខ្មែរវិញក្រៅពីបង្ហាញអារម្មណ៍ឈឺចាប់ចំពោះបុគ្គលខ្លះបានជេរប្រមាថមកលើរូបនាងពាក់ព័ន្ធជាមួយនឹងការស្លៀកពាក់សិចស៊ីចំចំបែបនេះឃើញថាជេសីកាបានលើកឡើងក្នុងនាមរូបនាងជាតារាសម្ដែងម្នាក់គឺធ្វើអ្វីៗទៅតាមអ្នកដឹកនាំរឿងចង់បានហើយលែងឲ្យស័កសមជាមួយនឹងតួអង្គដែលគេតម្រូវតែប៉ុណ្ណោះនាងបាននិយាយថានៅក្នុងការចាប់អាជីពសម្ដែងរយៈពេលមួយទសវត្សរ៍មកនេះនាងធ្លាប់សម្ដែងរឿងជាច្រើនមកហើយក្នុងនោះមានដូចជារឿងប្រពន្ធក្រៅបេះដូងក្រមុំបេះដូងដែកប៉ះអង្គរៈចិត្តខ្លាំង Happiness Don't Forget និងរឿងជាច្រើនទៀតតារាស្រីរូបនេះបានរៀបរាប់បន្ថែមទៀតថាសម្រាប់ឆ្នាំ2023នេះក្រៅពីពង្រឹងការងារសិល្បៈឲ្យបានល្អថែមទៀតរូបនាងចង់រកស៊ីផ្ទាល់ខ្លួនតាក់ទងជាមួយនឹង Cosmic Tech ផងដែរចំណែកឯរឿងស្នេហាជេសីកាដែលឆ្នាំនេះរូបនាងមានវ័យ26ឆ្នាំបេះដូងរបស់នាងនៅទទេស្អាតមិនទាន់មានម្ចាស់នៅឡើយទេបណ្ឌិតជាការបង្ហាញនៅអារម្មណ៍តូចចិត្តបន្តិចបន្តួចពីសំណាក់ជេសីកាទៅដល់អ្នករិះគន់ដែលបានជេរប្រមាថនឹងមាក់ងាយខ្លួនហើយរូបនាងបញ្ជាក់ថាការធ្វើអ្វីគ្រប់យ៉ាងគឺដើម្បីឲ្យសិល្បៈរបស់ខ្មែររីកចម្រើនតែប៉ុណ្ណោះបាទដូច្នេះសម្រាប់ព័ត៌មានទី3ខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះសូមអរគុណរាល់ការតាមដាននិងការចុច Subscribe និងចុងក្រោយជូនពរពុកម៉ែបងប្អូនជួបតែសុខសុវត្ថិភាពគ្រប់ពេលវេលានិងទីកន្លែង